អញ្ញាក់ក៏ប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែល PROKX អ្វីសារញូទៀតហើយបាទសំលឹកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជំរាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1អូនហើយមិនបានជាទៅចៅគ្រុភ្នេអញ្ចឹងអូនលីចែករហូតហើយមិនដឹងថាអូនឈ្មោះប៉ុណាទេបាទប្រិមិត្តនេះគឺតកតនឹងបាយុវជនតហេមម្នាក់បាទជាសមត្ថកិច្ចបាទមិនដឹងថា កតទទួលមរណភាពទាំងវ័យក្មេងបាទដោយសារតែមូលហេតុអ្វីទៅបាទជាតិយើងមកតាមដានលំអិតបន្តទី2មើលហើយរំភើបតាមបងចំភើរំភើបឡើងយំបាត់តទៅហើយដោយសារតែចែកដានាយកនំខេកមកច្របាយក្នុងថ្ងៃគូបកំណើតពិសេសកាដូទីសោតមើលទៅសត្វតាបាទសត្វតាលុយដុល្លារតែម្ដងបាទទាំងបាច់ទាំងបាច់ណាបាទនឹងគេនឹងយើងបាទត្រូវបានត្រូវកែយកចិត្តទុកដាក់ស្រឡាញ់បែបនេះបាទធ្វើការងប់ចា តែយ៉ាង primat យើងមកតាមតាមលំអិតនៅអត្តបត្រទាំងពីរនេះដូចតទៅបានជាអូនទៅចៅគ្រប់គ្នាអញ្ចឹងអូនលាចែករហូតហើយម៉ែនមិនដឹងថាអូនឈឺចាប់បណ្ណានោះទេ មន្ត្រីនគរបាលម្នាក់ឈ្មោះថាសុកសេរីបានឆ្លាប់បាត់បង់ជីវិតនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយដែលបានកើតឡើងនៅវេលាម៉ោង2:00នាទីយប់ថ្ងៃទី4ខែមករាឆ្នាំ2022ដឹកតាមបណ្ដាញផ្សព្វផ្សាយ71ស្ថិតនៅក្នុងតង្កាត់ចាក់អងរ៉ៃលើខណ្ឌមានជ័យរាជធានីភ្នំពេញនៅក្នុងនោះដែរប្រពន្ធបេបងស្រីដែលមានគណនី Facebook ឈ្មោះថា Anette Parker បានបង្ហោះសាររៀបរាប់ទាំងក្តីក្រៀមក្រំបំផុតថា តែចោះអូនទៅឲ្យបានសុខណាសុខវិញ្ញាណទៅកាន់អូនទៅកាន់សុខតេភុມັນមិនជាបងប្អូនបង្កើតតែចែកស្រឡាញ់ប្អូនដូចអូនបង្កើតអញ្ចឹងមុខម្ដងណាក៏មកលេងចែកចែកណាត់ចាណាត់អូនលីចែករហូតទៅហើយមិនដល់ថាអូនឈ្មោះប៉ណ្ណាទេមុននឹងលេគ្រប់គ្នាមកវិញមកអូនខ្ញុំមកខ្ញុំស្រុកយើងវិញនៅតាមផ្លូវប្រយ័ត្នរងាមកវិញណាទន្ទឹមនឹងដំណើរក្រំក្រំបំផុតនេះមានប្រិមត្តរួមទាំងមហាជនជាច្រើនបានសម្ដែងអារម្មណ៍ចិត្តខ្លាំង ហើយក្រុមការងារយើងខ្ញុំក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រូសាស្ត្រនេះសពនឹងលើកដៃប្រណមវងសួងសូមអာវិញ្ញាណខានប្អូនប្រុសឆាតទៅកាន់សកតិភពកំបីក្នុងគ្លេឡើយបាទប្រិបត្តិនេះគឺតែកតទៅនឹងបងប្អូនប្រុសជាយុវជនសមត្ថកិច្ចម្នាក់បាទជាមុខជប់គ្រុធធនចរាចរបាទស្លាប់ទាំងវ័យក្មេងបាទប៉ັດជាចូលរួមបាទស័ក្តិស្តាចិត្តិបំផិតចឹងបានថាគ្រុធតចរាចរគឺមានការស្លាប់ជារៀងរាល់ថ្ងៃបាទដូច្នេះហើយបើមិនចាំបាច់បាទសូម អកុសលតំណាមកណាបាទដោយពេលយប់បាទប្រឡប់អីនេះគឺគ្រូធ្នាក់មែនតើហើយមេត្តាបើកបေါ်ដោយមានការប្រឹងប្រយ័ត្ននិងទំនាក់ទំនងខោត្រូវខ្ពស់ចេះវាងបង្កគ្រូធ្នាក់ដល់អ្នកដតៃអាចចំបានបတ်ជាចូលរួមសកស្ដាយនិងសូមចូលរួមរំលែកទុកដល់ក្រុមគ្រូសាស្ត្រសពសូមអើវិញ្ញាណខណ្ឌអូនប្រោសទៅកាន់សុខតិភពកំបីគ្នាដែរអគុណប្រិមិតសូមបញ្ចប់នៅអត្តបတ်នេះហើយយើងមកតាមដាននៅអត្តបတ်មួយទៀតហើយឲ្យរំភើបចំនួនបងចំធ្វើរំភើបឡើងយំបាត់ទៅហើយ អ្នកសារតែចាយដាណាយកនំខេកមកប្រាយក្នុងថ្ងៃគុកគំណើតជាពិសេសមានការដូរថែមទៀតផងសម្រាប់រំលឹកឡើងបន្តិចផងដែរថាកាលពីថ្ងៃទី9ខែសីហាឆ្នាំ2021ទៅកន្លងផុតទៅថ្មីៗនេះមហាជនមន្តិចអ្នកនោះទេបានជួយប្រមូលខៃអំពីលោកស្រីទីដាណាបានហើយចងភើពិសេសប្រចាំផ្ទះមកជួបដៅនីយ៍ពេកមួយចំនួនដល់ថ្នាក់បងស្រីចងភើលោកនេះឡើងបែកញឹកពេញខ្នងទាំងភេទាំងប្រួយដល់មនឹកស្មានថាហេតុអ្វីបានជាថៅកែពេជ្ររបស់ខ្លួនខឹងខ្លាំងដល់ថ្នាក់នេះ អ្នកចាំយូទេក្រៅខឿនចំភៅខ្លួនប្រែមុខមាត់បែបនេះស្រាប់តែចាយដានាបានហុចរបស់មួយនៅក្នុងថងឲ្យបងចំភៅម្នាក់នោះហើយរត់តែធ្វើឲ្យបងស្រីកាន់តែរំជួលចិត្តស្រាប់តែពេលបាក់មើលក៏ឃើញខ្សែកខ្សែដៃយ៉ាងស្អាតក្រាន់តែមើលក៏មានអារម្មណ៍ថារំភើបជំនួសដែរចំណែកឯនៅមុននេះបន្តិចនៅយប់ថ្ងៃទី4ខែមករាឆ្នាំ2022ចាយដានាបានធ្វើឲ្យបងចំភៅរូបនេះរំភើបឡើងស្រក់ទឹកភ្នែកចិត្តហើយក្រៅយកនំខេកមក surprise trong ថ្ងៃគូបគំណើតពិសេសមានកាដូមួយទៀតបើកមើលស្រាប់តែឃើញសត្វតែលុយដុល្លារយ៉ាងច្រើនចែកគ្នានោះបានភ្ជាប់សារខ្លិចមួយថាថ្ងៃនេះធ្វើគូបគំណើតថ្ងៃនេះធ្វើគូបឲបងចុងភើសប្បាយបាយបងចុងភើមើលរូបភាពនិងវីដេអូនេះក្រុមគ្នាបានសម្ដែងអារម្មណ៍រំភើបចំនួនបងចុងភើហើយក៏មានអ្នកខ្លះចូល comment បែបនេះថា រិះរិះថ្ងៃខួបកំណត់បងពៅជូនពរបងសុកសบายមិនឆ្នាំញញឹមគ្រប់ពេលវេលាបងឡួយត្រង់កូននឹងត្មងបងស័យចិត្តល្អណាស់មើលទៅបងមានសំណាងណាស់មេអាចដម្លៃកូនចៅជាគំរូដល់អ្នកមានទាំងឡាយអារម្មណ៍រំភើបបំផុតសម្រាប់គាត់ដែលមានបីល្អដោយ A A ចង់ធ្វើរំភើបពេកគាត់ កតបច្ចុប្បន្នសម្ណាងដែលមានមេល្អបែបនេះនៅមានការលើកឡើងច្រើនទៀតដែលมันអាចរៀបរាប់អស់បានវ៉ាវបាទប្រិយមិត្តនេះគឺតកតឹងនឹងលោកស្រីត្រីដាណាទឹកកែហាងមិភិចនិងជានារីចិត្តធម៌មួយរូបនៅក្នុងតែកម្ពុជាបាទលោកស្រីតែងតែជួយដល់បងប្អូនដល់ជួបការលំបាកឥឡូវនេះឃើញថាបានធ្វើគប់កំណើតឲ្យបងស្រីចុងភើដែលសប្បាយស្ទើរតែចង់យំទៅហើយដោយមណឹកស្មានថាត្រូវការបងស្រីរបស់ខ្លួនបាទឲ្យលុយដុល្លារទាំងបាច់ បាទបັດជារំភើបអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអន្តរបတ်បាទខ្លីៗតែពីនេះ